លោកសងរອບរយអង្គភៀសព្រះកាយចេញពីភៀកខាងកើតមីយ៉ាន់ម៉ាចំពេលមានការប្រយុទ្ធគ្នាយ៉ាងខ្លាំង សាស្ត្រសម្ដីមួយនេះបាននិយាយការទៅថ្ងៃទី16ខែមករាថាលោកសំងរាប់រយអង្គបានភៀសព្រះកាយចេញពីទីប្រជុំជនសំខាន់ៗចំនួន2ក្នុងប្រទេសមីយ៉ាន់ម៉ាក្នុងចំណោមមនុស្សរាប់ពាន់នាក់ដែលផ្លាស់ទីលំនៅថ្មីៗនេះដោយការប្រយុទ្ធគ្នាយ៉ាងខ្លាំងក្លារវាងយោធានិងក្រុមឧទ្ទាមដែលប្រឆាំងនឹងរដ្ឋប្រហារកាលពីឆ្នាំមុនការដណ្ដើមអំណាចដោយយោធាកាលពី11ខែមុនបានបណ្ដេញរដ្ឋាភិបាលរបស់លោកដឹកនាំស៊ីវលលោកស្រីអ៊ុងសានសូជីដោយការតវ៉ាទ្រង់ទីធំ អង្គការបងក្រាបជាបន្តបន្ទាប់បានសម្ឡាប់មនុស្សជាង1400នាក់គណៈក្រមឧទ្យាមរាប់សិបនាក់បានងើបឡើងតស៊ូប្រឆាំងនឹងរបបសឹកទីប្រជុំជន190ក្នុងរដ្ឋកយ៉ាភាគខាងកើតប្រទេសមីយ៉ាន់ម៉ាបានរកឃើញការប្រយុទ្ធគ្នាយ៉ាងខ្លាំងក្លាការពិស AppData មុនហើយអង្គការសិទ្ធិប្រជាជីវិតបានបានប្រមាណថាមនុស្សជិត90,000នាក់បានភៀសខ្លួនដោយអង្គការក្រៅរដ្ឋាភិបាលក្នុងស្រុកមួយបានដាក់ទូរលេខពោះជាងឆ្ងាយណាស់គឺ170,000នាក់ អសបបាននិយាយថាប្រជាជនជាងពាក់កណ្ដាលនៃទីប្រជុំជនឡយកៅបានផ្លាស់ទីលំនៅនៅក្នុងប្រទេសដោយសំបីតៃលោកសំនៃទីប្រជុំជនក៏ខិតខ្សែដែរនៅពេលដែលមានការប្រតិកម្មគ្នាបានផ្ទុះឡើងសំមួយអង្គមានសំដឹកការថាវាមិនអាចទៅរួចទេសម្រាប់ពួកអាត្មាស្នាក់នៅទីនោះដោយបន្តតាមលោកសំនៅវត្តប្រហែល30 កំពង់ភិសព្រះកាយដែលនោះជាទស្សនវិទ្យាមិនធម្មតានោះឡើយនៅក្នុងប្រទេសមួយដែលប្រ ස ង់ត្រូវបានគ្រប់និងវត្តអារាមត្រូវបានចាត់តុកជាជំររុកសវត្តភាព ព្រះសង្ឃដែលសុំមិនអនុញ្ញាតបញ្ចេញឈ្មោះព្រះនាមដើម្បីសវត្ថិភាពបានមានសង្ដេកាប្រាប់ទីព្រះងារសារព័ត៌មាន AFP ថាវាពិបាកនៅក្នុងការធ្វើការស្រាវជ្រាវចាក់ចែងណាស់ប៉ុន្តែយើងនៅតែធ្វើវាលោកសង្ឃដែលស្ថិតនៅក្នុងចំណោមមនុស្សប្រហែល5000នាក់ជាខ្លួនទៅកាន់រដ្ឋសន្ធភ ieck កង្កើតបានមានសង្ដេកាថាលោកសង្ឃនៅវត្តចំនួន12នៅក្នុងទីប្រជុំជនដេម៉ូសូក្បែរនោះក៏បានចាក់ចែងអត់ដែរប៉ូលីសម្នាក់ដែលសុំមិនបញ្ចេញឈ្មោះបាន និយាយឋាននៅក្នុងទីក្រុងឡៃកៅក្រមយុទ្ធជនអ៊ូទៀមបានចូលកាន់កាប់ ព្រះវិហារគ្រឹះនិងផ្ទះសម្បែងនានាដោយបញ្ថាំថាពួកគេក៏បានវិប្រហារទៅលើពលទានគីផងដែរលោកបបបន្ទោថាទីប្រជុំជនគឺស្ងាត់ដោយទីបញ្ចុះសពយ៉ាងអ៊ីចឹងស្ថានភាពនៅទីប្រជុំជនគឺអាក្រក់ណាស់ដោយភៀបក៏សម្គាល់ថារយជនប្រហារ600គ្រឿងបានចាក់ចែងពីលំនៅឋានស្ទើរតែរាល់ថ្ងៃតាំងពីទីប្រជុំជនដេម៉ូសូនិងឡយកៅគឺជាបន្តាយរឿងមុំរបស់ពលឧទៀមដោយអសបបបានក៏សម្គាល់ថាការ យុទ្ធគ្នាគឺការតែខ្លាំងខ្លាឡើងនៅក្នុងរតកាយានិងកាយិនចាប់តាំងពីខែធ្នូកូរ៉េខណ្ឌជើងបន្តបាញ់មីស៊ីលនិងព្រមៀនចាត់វិធានការក្តៅប្រឆាំងតនកម្មអំរិនយោងតាមប្រពုតិកម្មជប៉ុនឃ្យូដូបានដាក់ស្រង់សម្ដីអក្សរសាធិការចម្រុះរបស់កូរ៉េខណ្ឌត្បូងបានចេញផ្សាយការពេលល្ងាចថ្ងៃសុក្រទី14ខែមករាឆ្នាំ2022បានដូចថា កូរ៉េខាងជើងបានបាញ់មីស៊ីលដែលគេមិនស្គាល់អត្តសញ្ញាណមួយគ្រាប់ចំពោះទៅភៀកខាំងកាតប្រទេសប្រភពព័ត៌មានអូដាលបានបន្តឲ្យដឹងថាគេនៅមិនទាន់ច្បាស់ទេថាកូរ៉េខាងជើងបានបាញ់ប្រហែលគ្រាប់នោះទេវាកើតឡើងតែប្រហែលថ្ងៃប៉ុណ្ណោះ បាត់តពីកូរ៉េខាងជើងបាននិយាយថាខ្លួននឹងបញ្ចេញសាឡ აბ ងដោយជោគជ័យនៅមេស៊ីលបឺលឿនជើងសម្ឡេងកាលពីថ្ងៃអង្គារដែលជាការសាឡ აბ ងលើកទី3នៃអាប៊ុតបែបនេះដោយរបបគីមចុងអ៊ុនរដ្ឋាភិបាលជប៉ុនបានខុសសាវលើបណ្ដាញសង្គម Twitter កាលពីថ្ងៃសុក្រថាកម្មជ្រូចផ្លောင်ដែលបានបញ្ញលេខចិញ្ចែងពីប្រទេសកូរ៉េខាងជើងយើងនឹងប្រាំអ្នកភ្លាមៗនៅនឹងពេលដែលមានរបាយការណ៍តាមដានរហូតមកទល់ពេលនេះមិនទាន់មានព័ត៌មានលម្អិតនោះទេជាមួយគ្នានេះផងដែរកាលពីថ្ងៃសុក្រទី14ខែមករាឆ្នាំ2022 ពីប្រទេសកូរ៉េខាងជើងបានវិលគុណ រដ្ឋបាលប្រធានាធិបតីសរដ្ឋអាមេរិកលោក Joe Biden ចំពោះការដាក់ទណ្ឌកម្មថ្មីប្រឆាំងនឹងប្រទេសរបស់ខ្លួនជំវិញការសាឡាបងមេស៊ីលនិងប្រទេសជលេង២លើកថ្មីថ្មីនេះពេលចុងក្រៃនេះហើយបានប្រមានធ្វើសកម្មភាពកាន់តែខ្លាំងនឹងច្បាស់លាស់ជាងមុនប្រសិនបាលទីក្រុងវ៉ាស៊ីនតោនរដ្ឋសាសជំហរប្រជាមុកដាក់គ្នាជាមួយនឹងទីក្រុងភ្នំយ៉ាងបាទទុបីជាជាណាក្តីគេមិនបញ្ជាក់ច្បាស់ពីគម្រងតបតជាមួយនឹងអាមេរិកឲ្យបានច្បាស់លាស់នោះទេប្រតិកម្មរបស់កូរ៉េខាងជើងបានធ្វើឡើងបន្ទាប់ពីសរដ្ឋអាមេរិកបានប្រកាសដាក់ទណ្ឌកម្ម ថ្មីបន្ថែមទៀតតាមពីម្សិលមិញនៅក្នុងសេចក្តីថ្លែងការណ៍ដែលបានធ្វើឡើងដោយទីប្រឹក្សាសារព័ត៌មានកម្ពុជាខាំងជើងណែនាំពាក្យក្រសួងការបរទេសដែលមិនបញ្ចេញអត្តសញ្ញាណបានការពាក្យការបាញ់មីស៊ីលរបឺលឿនជើងសំឡេងរបស់កូរ៉េខាំងជើងដោយនិយាយថាវាជាការធ្វើសព្វយុទ្ធស្វែងប្រវត្តិការពាក្យដ៏ត្រឹមត្រូវមួយណែនាំពាក្យកូរ៉េខាំងជើងមកចាប់ប្រកាសសារដ្ឋអាមេរិកថារដ្ឋាភិបាលចំហដូចក្មេងទំនើបហើយបាននិយាយថាការអភិវឌ្ឍមីស៊ីលថ្មីរបស់កូរ៉េខាំងជើងគឺជាផ្នែកមួយនៃសេដ្ឋកិច្ចខិត របស់ខ្លួនដើម្បីធ្វើទំនើបកម្មយោធារបស់ខ្លួនហើយមិនកំណត់គោលដៅទៅលើប្រទេសណាមួយនោះទេឬក៏គំរូកំហែងដល់សន្តិសុខប្រទេសអ្នកចិត្តខាងខ្លួននោះឡើយអ្នកនាំពាក្យបាននិយាយថាសារដ្ឋអាមេរិកកំពុងតែធ្វើឲ្យស្ថានភាពកាន់តែមានភាពតានតឹងដោយចេតនានេះបង្ហាញថាបើទោះបីជាសារដ្ឋអាមេរិកបច្ចុប្បន្នកំពុងតែត្រេកត្រអាលលើផ្នែកការទូតនិងកិច្ចសន្តិភាពក៏ដោយក៏ប្រទេសនេះនៅតែប្រកាន់ខ្ជាប់នឹងគោលនយោបាយរបស់ខ្លួនសម្រាប់រារាំងនិងការធ្វើឲ្យកូរ៉េខ័នជើងខ្លាយជាប្រទេស 9ប្រសិនបាត់សាររដ្ឋអាមេរិកប្រកាសចំហប្រជាមកដាក់គ្នាបែបនេះក្រៃខាញ់ជើងនឹងត្រូវបង្ខំចិត្តកាន់តឹងមាំ13ឆ្លោយតោម Covid-19 នៅវៀតណាមឡើងដល់ជាង2លានក្រៅបន្ថែមជាង2000000ទៀតនៅថ្ងៃនេះ ក្រសួងសុខាភិបាលវៀតណាមការិយាល័យថ្ងៃច័ន្ទបានប្រកាសចំនួនឆ្លងកូវីដ -19 ដល់ទៅ21691នាក់នៅ24ម៉ោងកន្លងទៅក្នុងនោះ5366នាក់ត្រូវបានរកឃើញនៅក្នុងខេត្តកាមៅភាគខាងត្បូងនៅប្រមាណថ្ងៃកន្លងមកតែបើដាក់បញ្ចូលក្នុងគ្លាំងតន័យជាតិសរុបការផ្ទុះកូវីដ -19 នៅក្នុងសហគមន៍នៅរលកបច្ចុប្បន្នចាប់តាំងពីខែមេសាឆ្នាំមុនមកនាំឲ្យមានអ្នកឆ្លងកូវីដ -19 ដល់ទៅ21160 520នាក់ទីតាំង3មានការឆ្លងខ្ពស់ជាងគេកាលពីថ្ងៃច័ន្ទគឺកាមៅចំនួន5769នាក់ក្នុងទីក្រុងហាណូយភ្នាក់ខាងជើងចំនួន2955នាក់និងក្រុង ដណ្ណាំងភៀកកណ្ដាលចំនួន924អ្នកក្រសួងកបារីកាចំនួនអ្នកជាសះស្បើយពី Covid-19 ចំនួន2172អ្នកនៅក្នុងថ្ងៃដដែលនិងអ្នកជំងឺ179អ្នកទៀតបានស្លាប់ដោយសារនាំឲ្យមានអ្នកស្លាប់ Covid-19 សរុបនៅវៀតណាមកាលឡើងដល់35000 791អ្នកសូមបញ្ជាក់ថានៅ7ថ្ងៃនេះជាមជ្ឈមវៀតណាមមានអ្នកឆ្លង Covid-19 ថ្មីប្រមាណ16000អ្នកក្នុងមួយថ្ងៃនិងស្លាប់ជាមជ្ឈម180អ្នកប្រទេសនេះតាំងពីមុនមកបានរកឃើញអ្នកឆ្លង Covid-19 បម្លែងខ្លួនថ្មីអូមីក្រុន68អ្នកតែសុទ្ធតែជាករណីនាំចូលក្នុងចំណោមប្រជាជនវៀតណាម96លានអ្នកជាង72.4លានអ្នកបានចាក់វ៉ាក់សាំង Covid-19 2ដោះពេញលਿੰងនិង17 .9 លាននាក់បានចាក់ដូសទី3ក្រុមតាលីបង់រំសាយសមាជិក3000នាក់អាចធ្វើឲ្យប៉ះពាល់ដល់កិត្តិយសរបស់ក្រុម មន្ត្រីចាស់ពោះមួយរូបរបស់ក្រុមតាលីបង់បានប្រកាសថានៅថ្ងៃទី15ខែមករាបានរំសាយសមាជិកប្រមាណ3000នាក់ក្រោយពីទទួលបានរបាយការណ៍ស្តីពីការបំពិនច្បាប់ក្នុងការធ្វើឲ្យបាត់បង់កិត្តិយសក្រុមតាលីបង់ក្រោយទទួលបានសិទ្ធិគ្រប់គ្រងអាហ្គានីស្ថាននៅថ្ងៃទី15ខែសីហាឆ្នាំ2021ក្រុមតាលីបង់បានសន្យានឹងដឹកនាំប្រទេសដោយទុនភ្លុនជាងការពីដឹកនាំនៅឆ្នាំ1996ដល់ឆ្នាំ2001ក្រោយការឡើងកាន់អំណាចសាជាថ្មីរបស់ក្រុមតាលីបង់បានបង្កើតគណៈកម្មាធិការដើម្បី តាមដានសកម្មភាពខុសច្បងរបស់ក្រុមនៅក្នុងโกដៅបងការន្តយុទ្ធឡើងវិញមកទល់ពេលនេះក្រុមតាលីបង់បានរំសាយសមាជិកដ ਾਇ មនគ្រប់ច្បាប់ចំនួន2840នាក់ប្រធានគណៈកម្មាធិការត្រួតពិនិត្យរបស់ក្រុមតាលីបង់លោកឡានទីហ្វូឡា ហាគីមីមកពីក្រសួងការពិចិត្តតាលីបង់បាននិយាយទៅកាន់សារព័ត៌មាន AFP ថាពួកគេបានធ្វើឲ្យប៉ះពាល់ដល់កងកម្លាំងប្រដាប់អาวុធដូច្នេះយើងត្រូវតែដកចេញសកម្មភាពខាងលើនេះនៅក្នុងគោលដៅធ្វើឲ្យកម្លាំងប៉ូលីសនិងទាហានមានភាពស្អាតស្អំនៅក្នុងពេលអនាគតលោកក៏បានបញ្ជាក់ទៀតថាអ្នកដែលរំសាយចេញពីកងកម្លាំងមិនជាប់ប្រពន្ធនិងអាភិព្ភៈពលរលួយក្រញៀននឹងការជ្រៀតជ្រែកចូលទៅក្នុងកិច្ចការជីវិតប្រចាំថ្ងៃរបស់ពលរដ្ឋកម្លាំងសន្តិសុខកម្លាំងទាហានក្រមតាលីបង់ជ្រៀតជ្រែករោគត្រូវបានក្រមសិទ្ធិ មនុស្សចាប់ប្រកាសថាបានសំឡាប់អតីតកំឡុងសន្និសីទសកបាទទៅបីជិមានច្បាប់លើកលែងទោសទាំងអស់ពីប្រមុខដឹកនាំក្រុមតាលីបង់ក៏ដហើយលោកបានបញ្ជាក់ទៀតថាក្រុមសមាជិកតាលីបង់នៅបាននំសាយមានមកពី14ខេត្តក្រុងនៅទូទាំងប្រទេសអាហ្គានីស្ថានបាទលោកស្រីដែលនាងកញ្ញាប្រិមិត្តបងប្អូនជាទីមេត្រីអេឡេនីខ្ញុំបាទនឹងធ្វើការណែនាំជូនអំពីរបៀបដេកការចូលទៅកັນ link description របស់ក្រុមកាងេវាយ ជាជាមេដំបងលោកលោកស្រីនិងកញ្ញាគ្រាន់តែចូលទៅកាន់ YouTube បន្តទៅចូល YouTube ហើយលោកអ្នកចូលទៅកន្លែង Search ហើយលោកអ្នកវាយអក្សរដៃសរសេរឈ្មោះថាសំនាងសក់ដែលមានអក្សរ S O M N A N G . clear S O K ហើយលោកអ្នក Search នៅកន្លែងសញ្ញា Search មួយនេះបន្ទាប់មកវានឹងឡូតចូលទៅក្នុង Channel បន្ទាប់មកទៀតលោកស្រីនិងកញ្ញាចូលទៅក្នុង Channel មួយនេះ នឹងចូលឲ្យចុចសញ្ញាព្រួយនៅខ្ញុំបានបង្ហាញជូននេះនោះនឹងលោតចូលទៅក្នុង link នេះគឺជា link ឲ្យលោកអ្នកចុចខាងនេះទៅគឺមាន link ជាច្រើមផ្សេងទៀតដែលដាក់ចំណងជើងជាភាសាខ្មែរដូចជាបាល់ព័ត៌មានជាតិចុចខាងនេះមកបើគឺឃើញនៅប្រតិកម្មព័ត៌មានជាតិឲ្យលោកអ្នកចូលចុចជียวហើយនឹងចុចសញ្ញារុកកណ្ដឹងលោកលោកស្រីនិងកញ្ញានឹងទទួលបាននៅវីដេអូទាំងអស់នោះហើយសូមបញ្ជាក់ផងដែរថាមិនមែនមានវីដេអូប៉ុណ្ណឹងនោះទេគឺមានច្រើនជើងនឹងតទៅទៀតលោកលោកស្រីនិងកញ្ញា បាទអាចចុចខ្សែយន្តថ្មីហៅជ្រើរឺនៅចំណងជើងជាភាសាខ្មែរហើយខំមុខជាភាសាអង់គ្លេសនោះគឺជាលਿੰកនោះអ្នកចុចចូលទៅនិងអលនចូលទៅក្នុងទូរស័ព្ទដៃរបស់លោកអ្នកចូលទៅកាន់ឆាណែលថ្មីមួយទៀតហើយអរគុណមែនតើចំពោះការគ្រប់គ្រងសូមអគុណសូមជម្រាបលា